All we have is three suspects wearing scarves over their faces. បិទភ្នែកយកសុបិនអាក្រក់វាស្មោលោកចង់មកចាក់ឡារមីតីក្នុងឲ្យប្រុងប្រយ័ត្នគោលដៅដែលយើងដើរត្រូវតែស្ងាត់ស្ងាត់ជីវិតមួយខ្លួនមួយខ្លាចអីទៅនឹងធ្វើតតាំងនឹងព្រៀងវាសនាចរចានឹងព្រមលិខិតសំលៀងដៃឲ្យដូចកំបិតយមចាក់យមចិត្តរឿងអតីតឲ្យវាលេចផុតបាត់បើកភ្នែកឡើងឃើញពន្លឺព្រះអាទិត្យមានអារម្មណ៍ថាឆ្ងល់ចង់ទៅមើលវាឲ្យចិត្តចាប់វាដាក់នឹងដៃក្តាប់វាជាប់ឲ្យស្និទ្ធប្រព័ន្ធវា9ជុំជំនឿអាណាជាអ្នកក្បត់ BMC ឬ9រ9ជីវិតមួយនេះទុកឲ្យខ្ញុំនៅរៀបក្បួននៅលេងស្គរដៃរៀបពាក្យឲ្យសំសួនចេញមកលើកនេះដាក់វាមានក្មួនយប់ម៉ោង12មានខ្មោចចេញមកលោកយប់ម៉ោង12មានបិសាចបញ្ជួឈាមយប់ម៉ោង12មានឆ្កែចេញមកលូយប់ម៉ោង12តោះយើងពីម៉ូតូមើលទៅខាងមុខវាសមោពណ៌ខ្មៅភ្នែកវាក្រហមវាកំពុងតែសម្ដៅវាបញ្ចេញសំលេងព្រោះតែវាចង់ស៊ីសាច់ឆៅអតីតកាលប៉ុន្តែសមោនៅក្នុងអារម្មណ៍បលូនបលាយយើងនេះខ្លាចយើងទៅជុំគំនុំចិត្តនៅតែចង់ចាំភាសាយើងអត់ប្រគេមិនងាយត្រូវគេជាជាន់គេចង់កំទេចគេចង់ផលិតឲ្យយើងលេចបាត់ពុទ្ធសង្គមតែខ្ញុំមិនខ្លាចឲ្យពើងទ្រូងឲ្យដើរទៅមុខឲ្យខំប្រឹងអ្វីសម្រាប់វាយកស្ត្រូវមកធ្វើជាមិត្តរៀបចំកាឡាអុកឲ្យទាញបិទទីសភៅត្រៀមក្បួនចេញទៅចុះបើឆ្នេះឡើងឃើញពន្លឺព្រះអាទិត្យមានអារម្មណ៍ថាឆ្ងល់ចង់ទៅមើលវាឲ្យចិត្តចាប់វាដាក់នឹងដៃក្តាប់វាជាប់ឲ្យស្និទ្ធប្រវល់វា9ជុំជំនឿអាណាជាអ្នកក្បត់ BMC ឬ9រ9ជីវិតមួយនេះទុកឲ្យខ្ញុំនៅរៀបក្បួននៅលេងស្គរដៃរៀបពាក្យឲ្យសំសួនចេញមកលើកនេះដាក់វាមានក្មួនមួនមួនអ្នកក្បត់ BMC ឬ9រ9ជីវិតមួយនេះទុកឲ្យខ្ញុំនៅរៀបក្បួននៅលេងស្គរដៃរៀបពាក្យឲ្យសំសួនចេញមកលើកនេះដាក់វាមានក្បួនយប់ម៉ោង12មានខ្មោចចេញមកលោក